ដាប់ហើយអត់អូគេធ្វើផ្លូវភ្លីភ្លួភ្លួតាមផ្លូវយូរហើយតាបាទទូពីអូកាគូឡោដល់យើងហើយបាទអីយ៉ាប្រៃមកខៃមកជិះមួយលុបໃສទៅនោះណាអាហ្នឹងហើយហើយណាដល់យើងអាទៅអាទៅអោកចាក់ស្វាទៅជិះទៅយើងណាទៅ2ដែរទៅធំដែរទៅ2សងខាងចេញទៅនោះវិញទីនៅវត្តទួទីនៅវត្តទួហើយចេញទៅនោះចេញទៅកន្លែងដើមពូជាប្រៃសារាមណាទាំងដើមណោតទៅណាទាំងដើមណោតអូដើមណោតទៅដើមណោតនឹងទៅមកវាធ្វើបងពីនោះដេញមកវិញអាបងនេះទៀតទៅយកអស់ទៀតអត់ឯងទៅវត្តទួលហ្មងបាទអូអាគាត់ដល់យើងនោះហ៎មកទៅណាដើមប៉ុនប្រាំមួយនោះចាំដល់ប៉ុនប្រាំដល់ដល់យើងដល់ប៉ុនប្រាំដល់អត់អូនេះគេចាក់បាក់នេះទៅបាក់តោដល់យើងអូហើយនេះចាក់ទៅផ្លូវនេះទៅផ្លូវ2សងខាងផ្លូវពីរដងនេះឡើងទៅអាឡាអិចនោះឡើងទៅផ្លូវ60ម៉ែត្រនោះណាតាមគៀនលបងនោះគៀនលបងហ្នឹងឡៃឡៃអិចនោះតែអិចហ្នឹងចេញដល់60ម៉ែត្រចេញដល់60ម៉ែត្រអូមកកន្លងស្រះហ្នឹងនិយាយចំអូកន្លងគៀនស្រះគៀនហ្នឹងគៀនស្រះហ្នឹងគៀនស្រះហ្នឹងគេធ្វើផ្លូវទៅ60ម៉ែត្រហ្នឹងអូឡើងផ្លូវ60ម៉ែត្រទៅអាកន្លែងដីទៅទីជាឯនោះដីអត់ហ៎អឺអូឡាវជីថតអូបាទនេះគឺបាយពុយកំសាន្តដល់តែបានឡាប់ណាស់អត់ទៅរបស់ទួលណងបាត់ទួលតែគេធ្វើផ្លូវតាមនេះសិនណាទៅដល់ដល់មុខបរិយអូដល់មុខបរិយហ្មងចេះអានេះអាផ្លូវនេះមានបាយអត់ណាយបាយទៅទៀតនោះចាំថោមកបាច់ថោទីគូច្រាដងគេបានដងកោវេនេះមកមើលដងកោវេ